តោះមកនេះរបៀបខ្ញុំកូនត្រីរបស់ខ្ញុំអាធីមើអាធីមៀនេះខ្ញុំប្រើនេះយើងដាក់អំបិលដាក់មកប្រៃទឹកនេះតែទៅបងប្រៃយើងមិនមកមកប្រៃទឹកណាតែមកយើងដាក់អាធមៀមកល្មមត្រីយើងមានប៉ុណ្ណាដៃមួយទេនេះថតដៃមួយជាស្រ័យបងប្អូនកំពប់អស់ទៅចាក់មកល្មមតែយើងមានប៉ប៉ាណាខ្ញុំ6សបុកខ្ញុំដៃយើងច្រើនតិចនេះប៉ណ្ណឹងបានពួកខ្ញុំប្រមូលផល3កដងនោះហ៎ហើយស្អែកថ្ងៃហ្នឹងកដងនេះហើយកដងថ្មីហើយយើងស្អែកមកកដងនេះបងហ៊ុនស្អែកមកកដងនេះនិយាយទៅ2ថ្ងៃទុក2ថ្ងៃ2ថ្ងៃវាញាស់ស្អាតបានច្រើនញាស់ល្អហ្មងញាស់ទាំងអស់ហ្មងបើយើងតាម24ម៉ោងទេពីញាស់តែប្រែកដាលយើងខាតវិញហើយយើងដាក់វិញនេះដល់មកតោវិញទៀតហើយហើយប៉ណ្ណឹងមកអញ្ចឹងຕົកទៅអានេះ2ថ្ងៃអានេះ2ថ្ងៃអានេះ2ថ្ងៃមកទៀតអានេះវាតកតួយនេះហូតខ្ញុំប្រើអញ្ចឹងហើយនេះកូនត្រីពួកនេះហាស្មូនគូប័រនេះណេម៉ូណេម៉ូក្លាស៊ីត្រូវកាយអាចតម្លាក់ទំនងបាត់មកគ្របតា12,000 ទេមកគ្រប់12,000ទេសាសាទេបើត្រូវការអាចតំណាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើហ្នឹងហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងព្រោះនឹងមាន Update សបុក6សបុកនឹងតទៅទៀតនេះអូខេអញ្ចឹងបាយបាយនេះអាធិមានេះអំបិលក្នុងមីក្រូបាយបាយយើងកុំភ្លេច Subscribe ទាំងអស់គ្នាដើម្បីតាមដានសបុកទាំង6តទៀតខ្ញុំថតបន្តរហូតអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំអត់កាត់ទេវីដេអូគឺឆាវទៅហ្មង